សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនៅខ្មែរយើងនឹងធ្លាប់តែឃើញនៅស្រុកគេឥឡូវនៅកម្ពុជាក៏មានស្ពានម្រាមដៃដែរលុយផ្លាច់ផ្នែកតែម្ដងស្ពានសាងស្នេហ៍រូបម្រាមដៃឆ្វេងស្ដាំត្រូវស្ពានរចនាដោយបង្គីចំនួន1500ដើម្បីស្នាមញញឹមទេសចរ ស្មៅទុនលេជារមណីយដ្ឋានកែច្នៃដែលខ្លាយជាចំណីអារម្មណ៍សម្រាប់អ្នកចូលចិត្តថតរូបនិងយុវវ័យស្មៅទុនលេមានអាហារដ្ឋានដែលស្ថិតនៅជាប់នឹងមាត់ទុនលេមេគង្គហើយក៏មានរៀបចំសួនកែច្នៃធ្វើពីឫស្សីនិងស្បូវច្រើនកន្លែងសម្រាប់ការថតរូបផងដែរចំណែកឯទីតាំងវិញយើងអាចធ្វើដំណើរពីរង្វង់មូលគីហ្សូណាតាមដងផ្លូវទុនលេប្រមាណចម្ងាយ 1 គីឡូម៉ែត្រនៅជិតនឹងស្ពានឫស្សីកោះប៉ែនតែម្ដងរមណីយដ្ឋាននេះត្រូវបានរៀបចំនៅតាមមាត់ទន្លេដោយមានការរៀបចំជាសួនច្បារយ៉ាងស្រស់ស្អាតជាទីទាក់ទាញភ្ញៀវទេសចរឲ្យទៅកំសាន្តសម្រាប់លំហែកាយនៅលើវាលស្មៅព្រៃត្រែងនៅដីជំរាលតាមមាត់ទន្លេនៃក្រុងកំពង់ចាម ស្មៅទន្លេគឺជាកន្លែងដែលគូស្នេហ៍ចូលចិត្តទៅថត pre-wedding នៅទីនោះផងដែរកន្លែងនេះគ្រាន់តែជាអាហារដ្ឋានដ៏សាមញ្ញមួយប៉ុណ្ណោះប៉ុន្តែការរៀបចំនិងការតុបតែងវិញគឺថាស្រស់ស្អាតបែបធម្មជាតិតែម្ដងជាមួយនឹងទេសភាពធម្មជាតិខ្យល់អាកាសបរិសុទ្ធអាហារដ្ឋានមួយនេះមានទទួលបម្រើដូចជាអាហារបីពេលអាហារសម្រន់ការ៉េមភេសជ្ជៈនិងគ្រឿងក្លែមជាដើមហើយទីតាំងអង្គុយទទួលទានគឺមានភាពស្រស់ស្អាតប្លែកប្រកបដោយផាសុកភាពតែម្ដង ចាបងប្អូនមួយចំនួនក៏បានស្គាល់រមណីយដ្ឋានស្មៅទន្លេនៅឯទីរួមខេត្តកំពង់ចាមបងប្អូនមួយចំនួនទៀតក៏មិនដែលបានស្គាល់ហើយក៏មិនដែលបានទៅដែរទីនោះពិតជារៀបចំបានស្អាតមែនទែនត្រូវចិត្តអ្នកដែលចូលចិត្តថតរូបដោយសារតែបានរៀបចំកន្លែងថតរូបច្រើនកន្លែងប្លែកៗនិងស្អាតស្អាតមើលទៅលក្ខណៈកូនខ្មែរតែម្ដងហើយឥឡូវនេះទៅតែរចនា ស្ពានម្រាមដៃឆ្វេងស្ដាំត្រូវស្ពានគេហៅថាស្ពានសាងស្នេហ៍ដែលធ្វើឡើងអំពីបង្គីរហូតដល់1500បង្គីឃើញថាពិតជាប្លែកនិងគួរឲ្យគយគុណខ្លាំងមែនទែនពិសេសពេលដែលថតរូបទៅកាន់តែទាក់ទាញហើយក៏ធ្វើឲ្យមហាជនជាច្រើនចាប់អារម្មណ៍ផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា